ុយហើយនេះដូចស្នាការប្រគួនគោលដំណាក់វិញតែជួនទី2ជំរុញទៅជុំទី1ហើយសម្រាប់ប្រគួនវិញស្នាបង្គោលមកផងរួមគោលមកចាក់ស្នាមួយហើយបានដាក់ទៅស្នាមកទៅរៀបសារវិញសារសារយើងស្នាធៀបញោមួយឯខ្លះទេចិត្តជឿចិត្តដៃចិត្តដួនតែរួមគោលមកចាក់ទៀតទៅមួយទៀតចិត្តផងបានដាក់មកស្នាមកស្នាជឿតែខ្លាចចាក់រួមស្នានេះThank you.